เรื่องอัดกำบังในเพียบฉลาดไวមានបរោះម្នាក់ដើរកាត់មាត់ទន្លេក៏ឃើញតាសក់ស្វែងម្នាក់កំពុងអង្គុយស្ទូចត្រីដៃសារចង់ចេះចង់ដឹងបរោះនោះក៏ចូលទៅសួរលោកតាតើធ្វើដូចម្ដេចទើបយើងអាចក្លាយជាមនុស្សឆ្លាតវៃបាន តាសក់សសម្លឹងមុខរួចឆ្លើយដោយសំឡេងស្រទន់វាងាយស្រួលទេចៅគ្រាន់តែញ៉ាំក្បាលត្រីដែលតាស្ទូចបាននេះទៅវានឹងជួយឲ្យខួរក្បាលចៅភ្លឺស្វាងភ្លាមតាលក់ឲ្យចៅតែ$5ទេក្នុងមួយក្បាល បុរសនោះឮដូច្នោះក៏ត្រេកអរណាស់ហើយព្រមទិញក្បាលត្រីមួយយកមកញ៉ាំទាំងឈើញ៉ាំរួចបន្តិចគេក៏រអ៊ូចុះលោកតាត្រីមួយញ៉ាំបើលក់នៅផ្សារទាំងមូលមិនដល់$2ផងចុះហេតុអ្វីលោកតាលក់ឲ្យខ្ញុំតាក្បាលសោះតម្លៃដល់ទៅ$5 លោកតាញញឹមរួចងក់ក្បាលឃើញទេចៅចាប់ផ្ដើមឆ្លាតជាងមុនហើយតើ